បាទរបៀបដាក់សាក់ស្មាបងប្អូនតែងឆ្ងល់ដាក់ម៉េចនេះទិញមកបានអញ្ចឹងដាក់ម៉េចហើយដាក់ឲ្យមើលនេះអាវមានប៉ោលនេះអាវប៉ោលនេះមានឡេវអានេះឡេវពេលទៅកាត់ឲ្យជាងដាក់ឡេវឲ្យស្រួលបួលអញ្ចឹងណាកុំឲ្យជាងដេឡេវជាប់ជាមួយអាប៉ោលហ្នឹងអញ្ចឹងដាក់អត់កើតទេអញ្ចឹងយើងដោះឡេវមកណាដោះឡេវមកតបមកនេះសោកវាមកបាទសល់ដៃមួយចឹងបាក់សោកដៃមួយអត់មានអ្នកជួយកាន់បាទនេះសោកវាខាងក្រោមនេះមកបាទនេះអាទូចនេះនៅខាងអាទូចនឹងដូចគ្នានេះឃើញទេណាឃើញទេនឹងដាក់ចឹងមកដាក់ចឹងហើយយើងអឺដាក់ចឹងហើយយើងកັບលេវទៅកັບលេវកັບលេវឃើញទេកັບលេវមករួចជាការស្រេចបាទរួច។